សូមគោរពជម្រាបសួរអេដាមលោកជំទាវលោកលោកស្រីលោកតាលោកយាយអ៊ំពូមីងបងប្អូនមិត្តភ័ក្តិជិតឆ្ងាយជាទីស្រឡាញ់ថ្ងៃទី2ខែកុម្ភៈឆ្នាំ2020ជាថ្ងៃអាពាហ៍ពិពាហ៍ឬមង្គលការរបស់យើងខ្ញុំទាំងពីរនាក់ពិធីអាពាហ៍ពិពាហ៍មានន័យថាពិធីនាំមកហើយនាំទៅវិញគឺថាជាពិធីផ្សំផ្គុំមនុស្សពីរនាក់ឲ្យក្លាយជាប្តីប្រពន្ធឲ្យក្លាយជាដៃគូជីវិតរួមរស់ជាមួយគ្នាក្នុងគ្រួសារតែមួយដែលអាចជួយបំពេញចំណុចខ្វះខាតឲ្យគ្នាទៅវិញទៅមកហើយក៏ជាពិធីផ្សំផ្គុំរវាងគ្រួសារញាតិមិត្តទាំងសងខាងផងដែរពិធីមង្គលការផ្សំពីពាក្យពិធីបូកនឹងមង្គលបូកនឹងការពិធីមានន័យថារបៀបមង្គលមានន័យថាសក្តិល្អដែលនាំឲ្យចម្រើនរុងរឿងហើយការមានន័យថាអិរិយាបថឬធ្វើដូច្នេះពិធីមង្គលការមានន័យថារបៀបធ្វើសក្តិល្អដែលនាំឲ្យចម្រើនរុងរឿងដើម្បីបង្កើតបរិយាកាសមង្គលការឲ្យមានខ្លឹមសារល្អដូចនឹងអត្ថន័យនៃពាក្យពិធីអាពាហ៍ពិពាហ៍ឬពិធីមង្គលការហើយនឹងងាយស្រួលចងចាំផងនោះទើបយើងខ្ញុំជាសម័យដើមការសម្រេចចិត្តធ្វើរឿងមួយចំនួនបន្ថែមលើប្រពៃណីដែលមានស្រាប់ក្នុងថ្ងៃពិសេសនេះដូចជាកំណត់យកប្រធានបទ 1+1 ស្មើប៉ុន្មានសម្រាប់ជជែកក្នុងពិធីមង្គលការគោលការណ៍មនុស្សពូកែមិនប្រកាន់មនុស្សប្រកាន់មិនពូកែមង្គល38ប្រការកញ្ចប់សំណាងសង្កទាននិងការចែករំលែកបុណ្យកុសលជាដើមមូលហេតុដែលយើងខ្ញុំជ្រើសយកប្រធានបទ 1+1 ស្មើប៉ុន្មានព្រោះថាទំនាក់ទំនងរវាងយើងទាំងពីរគឺកើតចេញពីកិច្ចសហប្រតិបត្តិការគ្នារវាងរដ្ឋាភិបាល Leading និងវិទ្យាស្ថានសិក្សាដើម្បីជោគជ័យ 1+1 ស្មើប៉ុន្មានគឺជាទស្សនវិជ្ជាមួយដែលបង្ហាញអំពីអំណាចដ៏អស្ចារ្យនៃកម្លាំងផ្គុំឬការសាមគ្គីហើយខ្មែរយើងតែនិយាយថាសាមគ្គីរស់បែកបាក់ស្លាប់មនុស្សជាច្រើនមានការងឿងឆ្ងល់ចំពោះប្រធានបទ 1+1 ស្មើប៉ុន្មាននេះហើយការយល់ឃើញចម្លើយក៏ផ្សេងផ្សេងគ្នាផងដែរជាការពិតចម្លើយនៃប្រធានបទនេះគឺអាស្រ័យលើសមត្ថភាពពិតរបស់ 1+1 សម្រាប់យើងទាំងពីរនាក់បានកំណត់យកអត្ថន័យ5ចំណុចចេញពីទស្សនៈ 1+1 ស្មើប៉ុន្មានដូចជាទី1 1+1 គឺយើងទាំងពីរនាក់ជាដៃគូស្មារតីគ្នាដែលអាចជួយបំពេញចំណុចខ្វះខាតឲ្យគ្នាទៅវិញទៅមកទី2 1+1 គឺយើងទាំងពីរនាក់គុំគ្នាត្រូវតែដើម្បីភាពរុងរឿងនិងសុភមង្គលទី3 1+1 គឺយើងទាំងពីរនាក់គុំគ្នាមិនមែនដើម្បីបំផ្លាញភាពរុងរឿងនិងសុភមង្គលឡើយទី4 1+1 គឺយើងទាំងពីរនាក់ត្រូវគោរពចំពោះតម្លៃទឹកចិត្តនៃញាតិមិត្តទាំងសងខាងដែលបានលះបង់ពេលវេលាកម្លាំងកាយកម្លាំងចិត្តប្រាជ្ញាស្មារតីនិងក្តីស្រឡាញ់យ៉ាងកក់ក្តៅដើម្បីជួយជ្រោមជ្រែងឲ្យយើងទាំងពីរនាក់បានរៀបការជាប្តីប្រពន្ធនឹងគ្នាទី5 1+1 គឺយើងទាំងពីរនាក់ជាតួអង្គដ៏សំខាន់ដែលនាំឲ្យញាតិមិត្តទាំងសងខាងមានទំនាក់ទំនងគ្នាអបក្រសោបគ្នានិងជួយយកអាសាគ្នាទៅវិញទៅមកយើងទាំងពីរនាក់មិនត្រូវឈ្លោះតោះតែងប្រឆាំងគ្នាឡើយព្រោះការផ្គុំរវាងយើងទាំងពីរនាក់ជាហេតុនាំឲ្យញាតិមិត្តទាំងសងខាងរាប់រកគ្នាឬមើលមុខគ្នាមិនចំដើម្បីឲ្យតម្លៃ 1+1 មានភាពល្អប្រសើរនិងខ្ពង់ខ្ពស់ការប្រកាន់គោលការណ៍មនុស្សពូកែមិនប្រកាន់មនុស្សប្រកាន់មិនពូកែមកអនុវត្តក្នុងការរស់នៅប្រចាំថ្ងៃគឺពិតជាចាំបាច់ណាស់ព្រោះថាមនុស្សពូកែគឺជាមនុស្សដែលមានចិត្តទូលាយមិនងាយអន់ចិត្តមិនងាយតូចចិត្តមិនងាយប្រកាន់ខឹងឡើយដែលជាហេតុនាំឲ្យចេះរស់នៅចុះសម្រុងគ្នាចេះយោគយល់អធិស្ឋានគ្នានិងចេះអោបប្រសពជួយយកអាសាគ្នាទៅវិញទៅមកចំណែកមនុស្សអន់ខ្សោយវិញគឺតែងមានចិត្តទន់ខ្សោយចង្អៀតចង្អល់ឆាប់ខឹងឆាប់តូចចិត្តឆាប់អន់ចិត្តឆាប់ប្រទូទាស់ជាដើមដែលនេះហើយជាមេភ្លើងនាំឲ្យកើតជម្លោះបែកបាក់គ្នាមង្គល38ប្រការគឺជាវិធីសាស្ត្រទាំង38ចំណុចដែលព្រះសម្មាសម្ពុទ្ធបានត្រាស់បង្ហាញឲ្យយើងអនុវត្តតាមដើម្បីបង្ការសុភមង្គលពិតៗដែលមិនត្រូវបន់ស្រន់ក្នុងវកសំឡាយព្រោះថាបកគោសាមព្រោះពូជណារមែងបានផលនឹងបើចង់បានផលជាក្តីសុខសុភមង្គលត្រូវតែសាមព្រោះក្របពូជមង្គល38ប្រការនេះទៅក្នុងកាយវិចារចិត្តរបស់យើងម្នាក់ៗក្នុងជីវិតរស់នៅប្រចាំថ្ងៃកញ្ចប់សំណាងមានទម្រង់ស្រដៀងគ្នានឹងកញ្ចប់អាំងប៉ារបស់ចិនដែលយើងខ្ញុំបានរចនាឡើងជាពិសេសសម្រាប់ប្រើប្រាស់ក្នុងពិធីមង្គលការ
ក្រៅពីការរចនាអក្សរលើផ្ទៃខាងក្រៅក៏ដូចជាការដាក់លុយតិចតួចនៅក្នុងនេះយើងខ្ញុំបានដាក់បញ្ចូលនៅក្រដាស់មួយសន្លឹកតូចដែលវាមានតម្លៃលើសពីលុយនៅក្នុងកញ្ចប់នោះគឺច្បាប់មាសឲ្យលុយគឺចាយបានត្រឹមមួយគ្រាតែបើឲ្យគំនិតគឺចាយបានមួយជីវិតដល់តកូនចៅច្បាប់មាសគឺជាគោលការណ៍សម្រាប់អនុវត្តក្នុងជីវិតប្រចាំថ្ងៃដើម្បីបង្កើតសេចក្តីសុខសន្តិភាពសម្រាប់គ្រប់គ្នាច្បាប់នេះត្រូវបានគោរពបដិបត្តិដោយសាសនាធំៗជាច្រើនក្នុងលោកដូចជាព្រះពុទ្ធសាសនាកុំធ្វើឲ្យនរណាម្នាក់ឈឺចាប់នៅអំពើដែលនឹងធ្វើឲ្យអ្នកខ្លួនឯងឈឺចាប់ពេលនរណាម្នាក់ធ្វើឲ្យអ្នកឈឺចាប់ចូលស្វែងយល់អំពីស្ថានភាពរបស់គេជាជាងធ្វើឲ្យគេឈឺចាប់វិញគ្រឹះសាសនាចូលប្រព្រឹត្តចំពោះអ្នកដទៃឲ្យដូចការដែលអ្នកចង់ឲ្យពួកគេប្រព្រឹត្តដាក់អ្នកហិណ្ឌូសាសនាចូលប្រព្រឹត្តដាក់អ្នកដទៃឲ្យដូចអ្នកខ្លួនឯងនឹងទទួលការប្រព្រឹត្តនោះអ៊ីស្លាមសាសនាចូលប្រព្រឹត្តដាក់មនុស្សគ្រប់គ្នាឲ្យដូចដែលអ្នកប្រាថ្នាចង់ឲ្យអំពើនោះនឹងកើតឡើងចំពោះអ្នកជីសាសនាអំពើដែលអ្នកខ្លួនឯងស្អប់កុំធ្វើដាក់នរណាម្នាក់ឲ្យសោះអេស៊ីបសាសនាអ្វីនោះដែលអ្នកស្អប់ចំពោះការកើតឡើងលើអ្នកកុំធ្វើដាក់អ្នកដទៃឡើយខ្លឹមសាររួមរបស់ច្បាប់មាសគឺចង់ឲ្យយើងម្នាក់ៗត្រូវចេះផ្សាយមេត្តាធម៌ឲ្យគ្នានឹងគ្នាដោយការចេះយកខ្លួនឯងជាឧបមាយកចិត្តគេដាក់ក្នុងចិត្តខ្លួននិងចេះស្ទង់ជម្រើចិត្តអ្នកដទៃអំពីអំពើរបស់ខ្លួនចំពោះគេថាប្រសិនបើយើងខ្លួនឯងជាអ្នកទទួលផលចុងក្រោយនៃអំពើនោះតើយើងខ្លួនឯងព្រមឬមិនព្រមព្រោះថាយើងចង់បានក្តីសុខគេក៏ចង់បានក្តីសុខផងដែរជាការពិតយើងម្នាក់ៗគឺសុទ្ធតែមានជីវិតរស់នៅបានដោយសារការបរិច្ចាគទាននិងការទទួលទានទានគឺជាការចែករំលែកសេចក្តីល្អដល់គ្នានឹងគ្នាដើម្បីជួយសង្គ្រោះគ្នាទៅវិញទៅមកការធ្វើទានមាន3ប្រភេទគឺវត្ថុទានធម្មទាននិងអភ័យទានទី1វត្ថុទានជាការជួយសង្គ្រោះបឋមបានដល់ការចែករំលែកនូវវត្ថុប្រើប្រាស់ផ្សេងៗដើម្បីទ្រទ្រង់រាងកាយឲ្យមានជីវិតរស់នៅដូចជាចំណីអាហារសម្ភារបំពាក់ថ្នាំជាបារោគកន្លែងស្នាក់នៅយានជំនិះជាដើមទី2ធម្មទានជាការជួយសង្គ្រោះមជ្ឈមបានដល់ការចែករំលែកនូវចំណេះដឹងផ្សេងៗដើម្បីទ្រទ្រង់គំនិតបញ្ញាឲ្យភ្លឺថ្លារស់រវើកដូចជាការអប់រំទូន្មានប្រៀនប្រដៅការបញ្ជូនណែនាំឲ្យស្គាល់ផ្លូវត្រឹមត្រូវការប្រឹក្សាយោបល់ការផ្តល់ឱកាសសិក្សារៀនសូត្របណ្ដុះបញ្ញាភ្លឺថ្លាជាដើមទី3អភ័យទានជាការជួយសង្គ្រោះឧត្តមបានដល់ការចែករំលែកនូវការមិនភ័យខ្លាចដើម្បីទ្រទ្រង់ស្មារតីឲ្យនឹងណោដូចជាការឲ្យអភ័យការអនុគ្រោះការមិនគំគួនការលើកទឹកចិត្តការផ្តល់ក្តីសង្ឃឹមការមិនប្រមាថការមិនសម្លុតគំរាមកំហែងការផ្តល់ឱកាសសារជាថ្មីដើម្បីក្រោកឈរជាដើមមូលហេតុដែលយើងខ្ញុំធ្វើសង្ឃទានប្រគេនចង្ហាន់ថ្ងៃត្រង់ដល់ព្រះសង្ឃ60អង្គក្នុងពិធីមង្គលការរបស់យើងខ្ញុំព្រោះថាទី1ដើម្បីរំលឹកគុណដល់ព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាដើមដែលតែងបំភ្លឺផ្លូវជីវិតសត្វលោកឲ្យរស់នៅក្នុងភាពត្រឹមត្រូវឆ្ពោះទៅកាន់សេចក្តីសុខស្ងប់ពិតប្រាកដទី2ភេទជាអ្នកបួសមានសមណៈសង្ឃជាដើមគឺជាតួអង្គតំណាងឲ្យសីលធម៌និងគុណធម៌មូលដ្ឋានគ្រឹះសំខាន់នៃមនុស្សជាតិគ្រប់រូបគឺសីលធម៌និងគុណធម៌នេះឯងសីលធម៌គឺជាការមិនធ្វើអំពើអាក្រក់ទាំងឡាយហើយគុណធម៌គឺជាការធ្វើតែអំពើល្អដែលនាំឲ្យចម្រើនរុងរឿងទី3យើងជាបាសកមាននីតិប្រគេនវត្ថុទានដល់ព្រះសង្ឃចំណែកព្រះសង្ឃមាននីតិផ្ដល់ធម្មទាននិងអភ័យទានដល់បាសកវិញផងដែរទី4យើងជាកូនចៅត្រូវបង្កើតបរិយាកាសដល់ឪពុកម្ដាយញាតិសន្តានឲ្យអាចធ្វើបុណ្យសន្សំកុសលជាមួយគ្នាជាពិសេសក្នុងថ្ងៃជ័យមង្គលនេះតែម្ដងទី5ដើម្បីបណ្ដុះស្មារតីចែករំលែកសេចក្តីល្អសេចក្តីស្រឡាញ់និងការចងចាំដ៏ល្អដល់គ្នានឹងគ្នាជាចុងក្រោយខ្ញុំទាំង2នាក់សូមគោរពថ្លែងអំណរគុណដល់អាយដាមលោកជំទាវលោកស្រីលោកតាលោកយាយអ៊ំពូមីងបងប្អូនមិត្តភ័ក្តិចិត្តឆ្ងាយជាទីស្រឡាញ់ដែលបានផ្ដល់កិត្តិយសចូលរួមនិងជួយជ្រោមជ្រែងទាំងដោយផ្ទាល់និងដោយប្រយោលធ្វើឲ្យពិធីមង្គលការរបស់យើងខ្ញុំប្រព្រឹត្តទៅយ៉ាងសប្បាយរីករាយនិងកក់ក្ដៅជាពន់ពេកការនេះបានធ្វើឲ្យយើងខ្ញុំកាន់តែមានជំនឿមុតមាំថាអំពើល្អមិនថោកអំពើអាក្រក់មិនថ្លៃហើយធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់
bốn cơ sở đại dương trong bàn thờ hỏi sôm chạy đồng lê đòi cướp cướp khnì nâng sôm cướp chun po anh miên sẽ đầy sọc sốp hiện một cô tình ở khnì sôm ở cồn.